គេចេះទឹកលុយចូលភ្លើងស្នេហាពងរត់រៀមរាពីស្រីគេក៏អ្នកធំយួនសាប៉ុនភ្នំបំរើរាជការលុយលានអំណាចកាយពីវេហាដីរាប់ហិកតារត់ជន់ពីបីបងកូននាងស្រែគ្មានក្នុងមានខ្សែមានតែរូបស្រីឯលើប្រត់អូនទៅនាងដតីឆ្លើយបានទេស្រីបងរស់យ៉ាងណានាងណាទៅដឹងមុនថាអូនបែកបាយបងដូចជាផាយចាំទុកមាសណៃវល់តាមសន្យាអូនចោលបងក្រយកគេអ្នកមាននិងឬក្តីសុំជីវ៉ាចោលក្តីស្នេហាចាប់លុយដុល្លារមែនទេទាំងដូចតែគ្នាប្រងស្រើប្រងមៀងបាយទឹកបីពេលឥឡូវបានពូកអូនចោលកន្ទែលយំគេងនឹងគេស្កប់ទេឆោយបើអូនរីករាយបងក៏រីករាយជាមួយនារីចិត្តមូទីតាមានក្រុមនាទីជូនពោឆោវីចេញពីផ្ទះស្បូវនាងណាទៅដឹងមុនថាអូនបែកបាយបងដូចជាផាយចាំទុកមាសណៃវល់តាមសន្យាអូនចោលបងក្រយកគេអ្នកមាននិងឬក្តីសុំជីវ៉ាចោលក្តីស្នេហាចាប់លុយដុល្លារមែនទេទាំងដូចតែគ្នាប្រងស្រើប្រងមៀងបាយទឹកបីពេលឥឡូវបានពូកអូនចោលកន្ទែលយំគេងនឹងគេស្កប់ទេឆោយបើអូនរីករាយបងក៏រីករាយជាមួយនារី
ិត្តមុទិតាមានក្រុមនាទីជូនពរឆោវិចិញពីទេស្មើមួយនារីចិត្តមុទិតាមានក្រុមនាទីជូនពរឆោវិចិញពីទេស្មើ